ងបងឲ្យពីបាទនេះគឺដីដែលយើងមិនទាន់បានឲ្យឧបករណ៍វាវាយហើយមួយទៅទៀតបាទនេះគឺដីបាទដីដែលក្រោយពីយើងនេះហើយយើងទៅសោះវាហើយបាទក្រោយពីទៅសោះដីហើយបាទដូចបានដាំបន្លែបានទេបងណា